្រោះមហន្តរាយបានខ្លាចជាពិនិស្សកម្មដោយផ្ដាំចេញពីគ្រោះរំជួយដីនៃចំកណ្ដាលទីក្រុងសេអ៊ូលធ្វើឲ្យប្រជាជនរបួសនិងស្លាប់ជាច្រើនបេសកកម្មដើម្បីជួយសង្គ្រោះអាយុជីវិតក្នុងឧបទ្ទហេតុពុពេញទៅដោយភាពស្មុគស្មាញជាមួយនឹងបញ្ហាគ្រប់ចម្ពោះការហាត់រៀនជំរុញឲ្យមានការអនុវត្តក្នុងស្រទាប់ចិត្តនៃក្រុមគ្រូពេទ្យគ្រប់ជំនាញមុននឹងក្លាយទៅជាគ្រូពេទ្យឯកទេសផ្នែកសង្គ្រោះបន្ទាន់បានទទួលសិទ្ធិបដិមុខដោយក្រុមហ៊ុន PPCTV រឿងបេសកកម្មក្រុមជួយសង្គ្រោះមានផ្សាយជូនទស្សនាចាប់ពីថ្ងៃប្រហោះទី13ខែកុម្ភៈឆ្នាំ2020វេលាម៉ោង1រសៀលនិងម៉ោង7:30នាទីយប់ជារៀងរាល់ថ្ងៃនៅលើកញ្ចក់ទូរទស្សន៍ខ្សែកា PPCTV តែមួយគុណគឺប៉ុស្តិ៍លេខ6 HD